OS River Cambodia ឯកទេសជាបាសុភាពសុភ័ពនោះដំភាពគឺទីតាំងបាបន្លំឈើខុសច្បាប់ប្រមាណជាជាង10កន្លែងបាទត្រូវបានសមត្ថកិច្ចបង្ក្រាបតែម្ដងដែលគំនរឈើប្រណិតប្រមាណជា17កន្លែងអានោះដែលក្រុមឈ្មួញធ្វើសកម្មភាពដឹកជញ្ជូនចេញពីព្រៃអាណាធិបតេយ្យយកមកលាក់ទុកតាមផ្ទះរបស់ប្រជាពលរដ្ឋនៅក្នុងដីឡូពុះលក់មួយកន្លែងដែលមានចម្ងាយពីគូស្ពានសេកុងប្រមាណ2គីឡូម៉ែត្រហើយជាប់នឹងផ្លូវជាតិលេខ7អាស៊ានស្ថិតនៅក្នុងភូមិស្រែពូសង្កាត់ស្រះឫស្សីក្រុងស្ទឹងត្រែងខេត្តស្ទឹងក្រែងដែលឈ្មោះឈើទាំងនេះបានយកមកលាក់ទុកបាទនៅឲ្យម្ចាស់រោងសិប្បកម្មដែលមានកន្លែងនោះស្រាប់យកទៅកែច្នៃលក់បន្តហើយជាក់ស្ដែងនៅថ្ងៃនេះតែម្ដងគឺសមត្ថកិច្ចនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចនៃស្នងការនគរបាលខេត្តស្ទឹងត្រែងសហការជាមួយនឹងកម្លាំងកងរាជអាវុធហត្ថនិងជំនាញរដ្ឋបាលព្រៃឈើរួមទាំងអាជ្ញាធរដែនដីបានចុះបង្ក្រាបទាន់ពេលវេលាបើតាមការឲ្យដឹងពីលោកវរៈសេនីយ៍ឯកវ៉ាសុផាន់នាយការិយាល័យប្រឆាំងបទល្មើសសេដ្ឋកិច្ចនៃស្នងការដ្ឋាននគរបាលខេត្តស្ទឹងត្រែងបញ្ជាក់ថាកម្លាំងនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចបានតាមដាននៅអង្គការគ្រប់សកម្មភាពដឹកជញ្ជូនឈើនិងការបោកនៅសិប្បកម្មកែច្នៃឈើនៅក្នុងតំបន់នេះដោយមើលឃើញថាមានលក្ខណៈជាអាជីវកម្មធំដែលបានដឹកទៅលក់នៅក្រៅតំបន់បន្តដូច្នេះហើយសមត្ថកិច្ចសម្រេចចាត់បើកប្រតិបត្តិការចុះបង្ក្រាបលក្ខណៈទ្រង់ទ្រាយធំជាមួយនឹងកម្លាំងចម្រុះគ្រប់ជំនាញហើយមន្ត្រីរដ្ឋបាលព្រៃឈើខេត្តស្ទឹងត្រែងក៏បានបញ្ជាក់ថាករណីចរាចរណ៍អាជីវកម្មឈើខុសច្បាប់នេះគឺគប្បីត្រូវតែបង្ក្រាបហើយរឹបអូសនៅវត្ថុតាងដើម្បីຈັດការតាមនីតិវិធីគឺដោយសារតែឈើទាំងអស់នេះគឺមានការលាក់លៀមគឺជាឈើដែលខុសច្បាប់មិនមែនឈើសម្រាប់ធ្វើលំនៅឋានទេហើយបើឈើគ្រឿងផ្ទះទុកធ្វើនៅក្នុងស្រុករដ្ឋបាលព្រៃឈើមិនមានការចាប់បង្ក្រាបនោះឡើយខាងរដ្ឋបាលព្រៃឈើក៏បានបន្តថាគណៈចុះបង្ក្រាបរឹបអូសបានតែឈើដែលលាក់ទុកនៅក្នុងដីឡូខាងក្រៅផ្ទះពលរដ្ឋហើយខ្លះទៀតទុកនៅខាងក្រៅផ្ទះដោយឡែកម្ចាស់ឈើនៅមិនទាន់ស្គាល់អត្តសញ្ញាណនៅឡើយទេចំនួនឈើក៏នៅមិនទាន់ដឹកនៅឡើយដែរដោយកំពុងធ្វើការដឹកជញ្ជូននិងរាប់ចំនួនបាទសម្រាប់លោករៃផេងដែលជាចៅសង្កាត់រងទី2សង្កាត់ស្រះឫស្សីលោកបានបញ្ជាក់ថាឈើទាំងនេះគឺជាឈើប្រណិតដែលក្រុមឈ្មួញយកធ្វើជីវកម្មមិនមែនធ្វើលំនៅឋានឬសាងសង់ផ្ទះទេហើយលោកក៏បានឯកភាពឲ្យមានចំណាត់ការរបស់សមត្ថកិច្ចជំនាញដើម្បីຈັດការទៅតាមនីតិវិធីច្បាប់ហើយសមត្ថកិច្ចនៅក្នុងការចុះបង្ក្រាបនោះដែរគឺបានឲ្យដឹងថាទីតាំងខាងលើនេះមានប្រមាណជាជាង10កន្លែងឯណោះដែលលាក់ទុកឈើនៅកន្លែងផ្សេងផ្សេងគ្នាជាពិសេសនៅតាមផ្ទះរបស់ប្រជាពលរដ្ឋដែលស្ថិតនៅក្នុងដីឡូហើយខ្លះទៀតលាក់ក្របទុកនៅក្នុងតង់កៅស៊ូនៅជាប់របងផ្ទះរបស់ប្រជាពលរដ្ឋនៅក្នុងដីឡូទាំងនោះហើយសមត្ថកិច្ចបានបញ្ជាក់ថាឈើដែលបានរឹបអូសនិងដឹកជញ្ជូនមករាសាទុកនៅខណ្ឌរដ្ឋបាលព្រៃឈើខេត្តគឺជាប្រភេទឈើទំលាប់ឈើពីដងឬហៅថាឈើក្រញូងស្វាឈើកកោះនិងឈើសុក្រំបាទចំណែកឯម្ចាស់ផ្ទះវិញគឺគណៈដែលសមត្ថកិច្ចចុះទៅដល់នោះគឺមិនបានឃើញនោះទេគឺបានបិទទ្វារហើយរត់គេចខ្លួនបាត់តែម្ដង